ការប្រគល់ភារកិច្ចក៏គេធ្វើមនុស្សដែរគេឲ្យសាកល្បងតើអ្នកនឹងមានសមត្ថភាពគ្រប់គ្រាន់អត់មានចន្ទៈគ្រប់គ្រាន់អត់ចេះដឹកនាំការងារចេះសម្របសម្រួលធ្វើឲ្យសកម្មភាពជោគជ័យឬទេបើឲ្យការងារតូចប៉ុណ្ណេះមិនទាន់ទៅរួចផងតើគេឲ្យធ្វើធំទេអត់គេយោគយល់ប៉ុន្តែគេមិនបំផ្លាញផលប្រយោជន៍ខ្លួនគេព្រោះអ្នកដែលតែងតាំងចាត់តាំងមនុស្សខុសគឺលំបាកខ្លួនឯងបើខ្ញុំមានសេនាធិការដែលអត់ចេះខ្ញុំនឹងហត់តែបើខ្ញុំមានសេនាធិការដែលប្រកែគាត់ចេះខ្ញុំគ្រាន់តែបកគោលទូនាទីភារកិច្ចគាត់ចិត្តចែកលឿនគាត់ចែកចែងការងារលះបានល្អមានការដោះមិនចេញគាត់ប្រាប់មកខ្ញុំរៀបការសុំគោលការណ៍ខ្ញុំឲ្យគាត់ធ្វើខ្ញុំកាន់តែឲ្យសិទ្ធគាត់ទៀតតែបើសិនឲ្យការងារតូចគាត់ទៅមិនរួចស្អីក៏ត្រូវតែខ្ញុំហត់ដដែលអញ្ចឹងគឺពិបាកហើយការងារកាន់តែធំទៅមើលកាន់តែល្អិតតែបើល្អិតនេះយើងមិនចាំបាច់ផ្ទាល់ទេបើសិនយើងមានអ្នកជំនួយការយើងដែលចេះគឺការងារល្អិតឲ្យយើងទៅយល់បើសិនជាយើងមានអ្នកដែលជួយយើងមើលការងារល្អិតយើងទុកមើលការងារធំព្រោះការងារល្អិតនេះឲ្យធ្វើឲ្យមានការខូចគោលការណ៍តែបើអ្នកដែលជួយយើងនេះគាត់ជាអ្នកមកចត់យើងស្រួលព្រោះបើមិនចឹងនឹងយើងចាំទៅបាទតកែហាងមួយបើសិនជាចុងភៅនឹងក៏អត់មកចត់គាត់ចេះតែចាក់ប្រៃភៀវកំ pl មានតែតកែនឹងចេញទៅសុំទោសភៀវសេវាមិនល្អចេញទៅខៀខៀធ្វើឲ្យភៀវសុបាយចិត្តធ្វើឲ្យពីណាអ្នកទទួលក៏ត្រូវមានតែយើងអញ្ចឹងដើម្បីយើងគ្រប់គ្រងយើងរក manager មួយដែលមើលជំនួសយើងបើ manager នឹងគាត់មិនប្រកបអញ្ចឹងគេត្រូវរកអ្នកដែលមកចត់ប្រកែហើយចេះអភិវឌ្ឍគ្រូដើម្បីគ្រូអញ្ចឹងគ្មានអីក្រៅពីពង្រឹងខ្លួនឯងការប្រគល់ភារកិច្ចក៏គេធ្វើមនុស្សដែរគេឲ្យសាកល្បងតើអ្នកនឹងមានសមត្ថភាពគ្រប់គ្រាន់អត់មានចន្ទៈគ្រប់គ្រាន់អត់ចេះដឹកនាំការងារចេះសម្របសម្រួលធ្វើឲ្យសកម្មភាពជោគជ័យឬទេបើឲ្យការងារតូចប៉ុណ្ណេះមិនទាន់ទៅរួចផងតើគេឲ្យធ្វើធំទេអត់គេយោគយល់ប៉ុន្តែគេមិនបំផ្លាញផលប្រយោជន៍ខ្លួនគេព្រោះអ្នកដែលតែងតាំងចាត់តាំងមនុស្សខុសគឺលំបាកខ្លួនឯងបើខ្ញុំមានសេនាធិការដែលអត់ចេះខ្ញុំនឹងហត់តែបើខ្ញុំមានសេនាធិការដែលប្រកែគាត់ចេះខ្ញុំគ្រាន់តែបកគោលទូនាទីភារកិច្ចគាត់ចិត្តចែកលឿនគាត់ចែកចែងការងារលះបានល្អមានការដោះមិនចេញគាត់ប្រាប់មកខ្ញុំរៀបការសុំគោលការណ៍ខ្ញុំឲ្យគាត់